តន់យើងនៅធ្វើសេចក្តីល្អកើតតន់យើងនៅសន្សំសេចក្តីល្អកើតយើងនាំគ្នាចម្រើនសេចក្តីល្អទុកខ្លួនយើងឲ្យហើយឲ្យគ្រប់ចំនួននោះកុំចាំបាច់ដល់ពេលយើងស្លាប់ទៅពឹងកូនគេធ្វើបុណ្យឲ្យនេះព្រះអង្គសម្ដែងពីសវឹង5យ៉ាងនោះញោមវ័យមតោអាខ្លះសវឹងទៅឯងទៅ60 70កុំអាលចូលវត្តឯងមិនតាន់ចាស់ទេព្រោះម៉ែកាលគាត់ស្លាប់96នោះហើយឪ110នោះចឹងខ្ញុំកូនគាត់ចាំចិត្ត100ចាំទៅសុំសិលចាំទៅធ្វើបុណ្យហើយឪគាត់រស់បាន110ឪហើយម៉ែគាត់ហូបតែប្រហុកហើយអំបិលយាយតានឹងរស់បានដល់100ជាងហើយខ្ញុំមួយថ្ងៃហូបសាភីសាបែប140នោះបានងាប់នឹងអាហ្នឹងដែលព្រះអង្គសម្ដែងថាវ័យមតោសវឹងនឹងវ័យខ្លួនឯងថាវាមិនតាន់ដល់ពេលស្លាប់ទេអំទ្របយើងសន្សំពី0ផ្ដើមពីលេខ0មករកលេខ1រហូតដល់លេខច្រើនបំផុតយ៉ាងណាបុណ្យកុសលហ្នឹងគឺយើងសន្សំពីតិចទៅច្រើនដូចគ្នាយើងសន្សំកុសលធម៌ថ្នាក់ទានខ្លះថ្នាក់សិលខ្លះថ្នាក់ភាវនាខ្លះកុសលធម៌ទាំង3ថ្នាក់ហ្នឹងគឺយើងនៅខំប្រឹងព្យាយាមចម្រើនបើកុសលធម៌ថ្នាក់សិលហ្នឹងយើងចម្រើនពីតិចទៅច្រើនពីសិក្ខាបទ5ពីបញ្ចសិក្ខាបទទៅរកអបោសថសិក្ខាបទពីអបោសថសិក្ខាបទទៅរកទស្សសិក្ខាបទអពីទាននឹងពីអមិសទានទៅរកធម្មទានពីធម្មទានទៅរកអភ័យទានគឺមានន័យថាយើងចម្រើនតិចម្ដងតិចម្ដងសន្សំសេចក្តីល្អនឹងដូចយើងសន្សំលុយពីតិចទៅច្រើនដូចគ្នាចឹងយើងព្យាយាមសន្សំសេចក្តីល្អតិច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 រៀងរាល់ថ្ងៃទៅកុំចាំរហូតដល់ចាស់បានចូលវត្តឬក៏កុំចាំរហូតដល់ស្លាប់បានកូនគេធ្វើបុណ្យខួបឲ្យនឹងយើងធ្វើសេចក្តីល្អទុកខ្លួនយើងឲ្យហើយព្រោះដំណើរជីវិតប្រព្រឹត្តទៅរបស់យើងទាំងអស់គ្នាមិនទៀងទាត់ទេដោយអាត្មាបញ្ជាក់ខាងដើមញាតិញោមធ្លាប់បានស្ដាប់រឿយៗថាព្រះអង្គសម្ដែងថាម៉េចនាមរូបាំងអនិច្ចំនាមនឹងរូបរបស់យើងអត់ទៀងទេនាមរូបាំងទុក្ខំនាមនឹងរូបប្រជុំទៅដោយសេចក្តីទុក្ខនាមរូបាំងអនត្តានាមនឹងរូបមិនមែនជារបស់យើងមិនមានអីដែលជាទីតាំងនៅមមដែលយើងត្រូវហួងហែងប្រកាន់មមចំពោះអត្តានឹងកុំឲ្យស្រវឹងវង្វេងអ្នកដែលនៅរស់ចង់បានបុណ្យចង់បានសេចក្តីល្អយើងធ្វើខ្លួនយើងមិនចឹងណាញោមប៉ុន្តែអ្នកស្លាប់ទៅហើយចង់បានបុណ្យចង់បានសេចក្តីល្អគឺទីពឹងកូនកូននឹងអ្នកបំពេញសេចក្តីល្អជូនគាត់អត់អាចបំពេញសេចក្តីល្អចម្រើនសេចក្តីល្អខ្លួនគាត់កើតទៀតទេគឺពឹងលើកូនលើចៅនឹងជាអ្នកបំពេញជាអ្នកចម្រើនទៅនៅសេចក្តីល្អទាំងអស់នឹងជូនគាត់យើងរស់ដោយសារគេពឹងគេនឹងអារម្មណ៍មិនសប្បាយមិនល្អពិបាកក្នុងចិត្តប៉ុណ្ណឹងចុះទម្រាំយើងដាច់ខ្យល់ហើយយើងពឹងចាំកូនគេធ្វើបុណ្យឲ្យនេះបាទណាប្រហែលយើងនៅរស់យើងមានអារម្មណ៍តានតឹងចុះទម្រាំយើងដាច់ខ្យល់ទៅហើយយើងចាំពឹងបុណ្យកុសលកូនគេធ្វើឲ្យនឹងដូចពិបាកណាស់អញ្ចឹងអាត្មាលើករឿងហ្នឹងក៏ចង់បញ្ជាក់ញាតិញោមថាតន់យើងនៅធ្វើសេចក្តីល្អកើតតន់យើងនៅសន្សំសេចក្តីល្អកើតយើងនាំគ្នាចម្រើនសេចក្តីល្អទុកខ្លួនយើងឲ្យហើយឲ្យគ្រប់ចំនួននោះកុំចាំបាច់ដល់ពេលយើងស្លាប់ទៅពឹងកូនគេធ្វើបុណ្យឲ្យនឹងព្រោះវាមិនស្រួលទេនឹងហើយយើងទៅសង្ឃឹមបុណ្យកូនផ្ញើឲ្យនោះដូចមិនងាយទេអញ្ចឹងយើងប្រឹងចម្រើនសេចក្តីល្អទាំងអស់គ្នាបំពេញសេចក្តីល្អកុំឲ្យមានសេចក្តីប្រមាទមានសេចក្តីព្យាយាមចម្រើនសេចក្តីល្អសេចក្តីល្អហ្នឹងតើយើងព្យាយាមណាញោមព្យាយាមសន្សំតិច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 ដូចយើងសន្សំលុយសន្សំទ្រព្យអញ្ចឹងនេះព្រះអង្គសម្ដែងពីសវឹង5យ៉ាងនោះញោមវ័យមតោអាខ្លះសវឹងទៅឯងទៅ60 70កុំអាលចូលវត្តឯងមិនតាន់ចាស់ទេព្រោះម៉ែកាលគាត់ស្លាប់96នោះហើយឪ110នោះចឹងខ្ញុំកូនគាត់ចាំចិត្ត100ចាំទៅសុំសិលចាំទៅធ្វើបុណ្យហើយឪគាត់រស់បាន110ឪហើយម៉ែគាត់ហូបតែប្រហុកហើយអំបិលយាយតានឹងរស់បានដល់100ជាងហើយខ្ញុំមួយថ្ងៃហូបសាភីសាបែប140នោះបានងាប់នឹងអាហ្នឹងដែលព្រះអង្គសម្ដែងថាវ័យមតោសវឹងនឹងវ័យខ្លួនឯងថាវាមិនតាន់ដល់ពេលស្លាប់ទេចឹងកុំអាលធ្វើបុណ្យអត់ទេខំធ្វើបុណ្យសន្សំទុកឲ្យហើយហ៎មួយទៀតព្រះអង្គថាធនៈមតោអាខ្លះសវឹងនឹងទ្រព្យសវឹងនឹងលៀបគិតទាំងតាយាយចាស់ចាស់ជិះតាទេសគោគាត់រស់បាន100ជាងឯងជិះសា570ម៉ាស៊ីនតែជាងបែបប្រហែល200អីនោះនឹងណកុំអាលទៅធ្វើបុណ្យអីពងសវឹងជាមួយនឹងអ្វីដែលខ្លួនឯងមាននឹងអត់នឹកឃើញសេចក្តីល្អមកឃើញច្រើនណាញោមណ នឹងហើយមនុស្សយើងអាមិនតន់ឃើញក្តារមឈូសអត់នឹកឃើញប៉ុនទេមនុស្សធ្លាប់ស្លាប់3ដក3ថ្ងៃហើយរស់មកវិញអាហ្នឹងបានដឹងថាប៉ុនហើយបាបមានតម្លៃប៉ុណ្ណាមកធ្លាប់ជួបជាក់ស្ដែងញោម ខ្មែរយើងគេហៅថាសន្ធុំចាស់ចាស់ណាដោយថាអ្នកខ្លះស្លាប់ដាច់ខ្យល់ទៅ2 3ថ្ងៃហើយរស់វិញអាហ្នឹងគេហៅសន្ធុំណមានអុកញ៉ាមួយនៅស្ទឹងមានជ័យគាត់ណប្រពន្ធកូនគាត់ម៉ែគាត់ធ្វើបុណ្យណាហើយតែចូលឆ្នាំអញ្ចឹងមុនមកទៅសូត្រមុនលើករាសីទៅទទួលផាត់ទៅឲ្យអាវ៉ាតអីអញ្ចឹងម្ដាយគាត់ថ្ងៃសិលថ្ងៃអីណាអាសាមុនទៅឲ្យអាវ៉ាតប៉ុន្តែលោកអង្គញាហ្នឹងអត់ដែរចេះមកថ្វាយអង្គមមកប្រគេនចង្ហាន់មកអីអត់ទេលោកទៅគាត់អង្គុយកងតាក់ខ្លាតុកកៅអីម្នាក់គាត់នៅក្រោមដើមឈើមួយអង្គរៈឬក៏អង្គុយផឹកមួយមិត្តភក្តិធ្វើមិនដឹងអញ្ចឹងខ្ញុំមិនខ្ចីរវល់នឹងកូនប្រពន្ធម៉ែឪមកថ្វាយអង្គមប្រគេនចង្ហាន់មិនក៏គាត់អត់ដែររវល់ដែរប៉ុន្តែដល់ពេលមួយញោមគាត់ផឹកស្រាខ្លាំងពេកទៅដូចថាខ្លើមនោះដូចវាក្រិនវាខូចដល់អញ្ចឹងទៅសន្លប់ដាច់ខ្យល់2ថ្ងៃដឹកដល់វៀតណាមវៀតណាមគេមើលបានត្រឹមតែមកដឹងខ្លួនដឹកបន្តទៅសិង្ហបុរីហើយគេមានលុយញោមគេកាត់គេដូរអាម៉េចគេបានរស់ឡើងវិញបាទញោមមកចាប់ពីដាច់ខ្យល់2 3ថ្ងៃហើយរស់ឡើងវិញពេលជាណាកាលមុនគ្រាន់តែជូនប្រពន្ធមកដល់វត្តអីទេអត់ដែរចុះវិឡានទេដល់ទៅពេលអាដាច់ខ្យល់2 3ថ្ងៃហ្នឹងទៅពេលដឹងខ្លួនវិញហ្នឹងខែចូលឆ្នាំជុំបិណ្ឌគ្រាន់តែជីកឡានចុះមកដល់វត្តប្រពន្ធកូនចុះមិនតាន់រួចពីឡានព្រោះអាប្តីនេះកាន់ស្រាក់កាន់ផ្លែឈើឡើងមុនប្រពន្ធទៀតបងដូចថា2 3ថ្ងៃហ្នឹងមិនដឹងគេហៅទៅត្រាប់អីខ្លះមកវិញដូចត្រង់ភ្លឹងហ្មងញោមអាខ្លះអង្កាលដែលមិនតាន់ដាច់ខ្យល់2 3ថ្ងៃហ្នឹងដូចតែវាយប្រពន្ធវាយម៉ែវាយឪដល់ពេលដឹងខ្លួនវិញរស់វិញហ្នឹងមនុស្សហ្នឹងត្រង់ហ្មងញោមចំណាំមើលអាមនុស្សណាដាច់ខ្យល់មួយថ្ងៃ2ថ្ងៃហើយមកវិញដឹងខ្លួនឬក៏ឈឺធ្ងន់ចិត្តដាច់ខ្យល់ដល់ពេលជាវិញត្រឡប់មកវិញគឺមនុស្សហ្នឹងចេះធ្វើបុណ្យណាត្រង់ភ្លឹងព្រោះពេលហ្នឹងមិនដឹងថា2យប់3ថ្ងៃអីហ្នឹងមិនដឹងថាតើគេហៅទៅឲ្យឃើញអីខ្លះចឹងបានចាស់ចាស់ចេះថាណមនុស្សយើងណមិនតាន់ជួបទៅនៅសេចក្តីទុក្ខមិនខ្លាចកម្លាំងកម្មទេតើជួបបញ្ហាទៅរត់រទីពឹងមនុស្សយើងរាល់ថ្ងៃចឹងបើអត់មានសេចក្តីទុក្ខអត់មានបញ្ហាអត់រកទីពឹងទេគ្រាន់តែថាអ្នកខ្លះរកទីពឹងត្រូវអ្នកខ្លះរកទីពឹងខុសដោយកូនខ្លះជាពាក់លុយធនាគារទៅពឹងខ្ទមអ្នកតាប៉ិនកូនខ្លះជាពាក់លុយធនាគារស្រឡាញ់ម៉ែស្រឡាញ់ឪតែពេលណាជាពាក់លុយធនាគារច្រើនស្រឡាញ់ម៉ែស្រឡាញ់ឪខ្លាំងហើយញោមចំណាំអោបថើបអោបថើបគុកយបាច់គុកយបាច់ម៉ែអើយមេគោនឹងលក់ទៅម៉ែមិនដោះរួចបាន2ខែខ្ញុំចាំមិនមិនខ្ញុំខ្ចីម៉ែឯងសិនក៏បានដែរចាំខ្ញុំមិនដោះរួចខ្ញុំណសងម៉ែឯងវិញប៉ិននិយាយដេកចុះដេកចាំទៅអាខ្ចីកូនយើងនេះអត់ដែរទុំទេណាយាយអត់ដែរទុំទេខ្ចីអត់ដែរទុំហ្នឹងគឺខ្ចីរហូតហើយណអស់ពីមេគោនឹងទៅមកសបាច់គុកសបាច់គុកបងអែលបងអែលម៉ែស្រែលិចផ្ទះនឹងលោកទៅម៉ែដឹងទុកអីទៀតទេខ្ញុំកុនហើយរកអីមិនបានទេហើយញោមចំណាំយើងមនុស្សយើងទោះបីអ្នកឆ្លាតប៉ុណ្ណាក៏ដោយទោះបីគ្រូបង្រៀនចេះដឹងមានចំណេះអ្នកដតីបោកមិនបានយ៉ាងម៉េចក៏ដោយប៉ិនគ្មានអ្នកណាបោកបានក្រៅពីកូនឯងទេហ្នឹងអ្នកដតីបោកមិនបានប៉ិនកូនខ្លួនឯងបោកបានមែនទេយាយមែនទេហ្នឹងអញ្ចឹងណកូនបោកប្រើរហូតនឹងណដើម្បីផលប្រយោជន៍ដើម្បីសេចក្តីសុខពេលខ្លះពេលមានទុកនឹកម៉ែនឹកឪអាពេលសបាយរីករាយកម្រឃើញកូនណានឹកម៉ែនឹកឪម៉ាមិនសូវឃើញយាយយាយនេះណញោមពិចារណាតែប៉ុណ្ណេះបានពេលយើងទៅស៊ីការគេណាកូនកូនណពេលយើងទៅស៊ីការទៅជប់លៀងគេឧទាហរណ៍ថាពងហូបងាំងងៅងាំងៅមន់អញ្ចឹងមកទោះនិយាយចំឈ្មោះហ្នឹងងាំងៅមន់អញ្ចឹងចុះពេលយើងពងហូបងាំងៅឆ្ងាញ់យើងមានដែលយកមកផ្លូវវិចក្នុងកតាបក្នុងកាបូបអីដាក់ស្បោងយកផ្ញើម៉ែដែលទេកូនស្រីទាំងអស់គ្នាមើលមើលយើងនិយាយតែរឿងតូចប៉ុណ្ណឹងយើងដែលហូបអីឆ្ងាញ់ទៅយើងខ្ចប់ផ្លូវមន់មកផ្លូវផ្ញើម៉ែតាមកតាបមកហ៎ដេកចាំទៅបាទតែម៉ែនេះណាកុំថាដល់ផ្លូវមន់ទាំងមូលអាទៅហូបបាយប៉ុនគេជួនកាលគេដាក់អាត្រីរស់អាត្រីរស់ហ្នឹងប៉ិនពេលដាក់ដបងអត់ហ៊ានយកទេចាំគេហូបអស់នៅសល់តែក្បាលហើយអាចត្រីហ្នឹងហើយណាអាឆ្អឹងវាឲ្យគប់កតុយបន្តិចហ្នឹងមើលតែគេឈប់ហូបហើយលេចលេចលេចកាត់កោឆ្វោកចូលក្នុងស្បោងនេះអាក្បាលហ្នឹងហ្នឹងហើយបើសត្វធ្លាប់ហើយយាយហ្នឹងហ្នឹងមកឃើញហ្នឹងហើយសួរថាគាត់ខ្មាស់គេអត់មិនមែនមិនខ្មាស់ទេមនុស្សដូចគ្នាតាគេមើលលើមើលក្រោមខ្មាស់គេចង់ងាប់ណាបើបាត់ភ្នែកបាត់តិចចង់អាណាថាអីថាគិតអីគិតកូនអញនៅផ្ទះនោះហ្នឹងទោះបីនៅសល់តែក្បាលហើយឆ្អឹងក៏នៅតែអូសដាក់ច្បងយកមកផ្ញើយើងដែរហ្នឹងប៉ុន្តែយើងគ្រប់គ្នាយើងពិចារណាតែរឿងប៉ុណ្ណឹងពេលយើងហូបឆ្ងាញ់ពេលយើងសប្បាយពេលយើងជប់លៀងនៅកន្លែងពិធីអីយើងកម្រនឹកម៉ែនឹកឪប៉ិនកូនស្រីមិនហ៊ានកាន់ទេខ្មាស់ ប៉ិនបើកូនប្រុសអត់សូវខ្មាស់អាម៉ាឡប់ឃើញកូនប្រុសធ្លាប់ផ្ញើដល់ហើយមិនមែនផ្ញើក្បាលត្រីដូចយាយផងអានោះផ្ញើមន់មួយទាំងមូលទាមួយទាំងមូលអីនោះដោយថាវាទៅផឹកស៊ីជ្រុលទៅវាដាក់ជ្រុលដល់ពេលវាស៊ីមន់ចូលមួយទាំងមូលវាមកដល់ផ្ទះវិញបានវាក្អួតផ្ញើយាយទាំងអស់នឹងមកទាំងមូលឧទាហរណ៍ថាវាដាក់មន់មួយមកមន់មួយវាដាក់ទាចូលមួយមកទាមួយអានឹងគេហៅផ្ញើមន់ទាំងមូលនឹងយាយផ្ញើតែក្បាលអានោះផ្ញើមូលទាំងមូលមកហ្មងប៉ិនស៊ីអត់កើតទេណាទាំងមូលនោះជូតខ្លួនវាមកព្រឹកទៅដល់យប់ទៀតណាណោចឹងយើងពិចារណាណោកុំឲ្យហួសពេលហួសវេលាដូចម្ដាយឪពុកយើងនៅរស់រៀនមានជីវិតចឹងយើងប្រឹងទាំងអស់គ្នាឲ្យទៅកុំឲ្យដូចអាចារ្យចុងហ្នឹងក្រមងុយគាត់ថាភូមិធរភូមិសុខភូមិបុណ្យតមុកកូនរកមិនត្រូវមិនស្ដាប់វាចាទេសនាម៉ែឪច្រើនទៅចង្អុលផ្លូវប្រាប់កូនប្រុសស្រីតែកូនណាស់តែមិនដឹងច្រើនណាស់ទៅខឹងនឹងម៉ែឪស្រីតាមពិតគួរស្ដាប់សូរស័ព្ទសម្ដីលោកហើយគប្បីគោរពបូជាដោយស្ដាប់ប្រសងលំអត់អោនអង្គបង្គំវន្តាពពុទ្ធដាក់ក្បួនប្រឈួននាមេឈ្មោះថាពពាចាគ្រូខាងដើមនេះមានន័យហ៎ញោមគេថាភូមិធរភូមិសុខភូមិបុណ្យតមុកកូនរកអត់ត្រូវហ្នឹងមានត្រីមួយក្បាលមានមន់មួយខ្ចេកមួយស្និតវាសំដៅទៅខ្ទមអ្នកតានោះមានសំដៅហ្មងម៉ែណានឹងកូនខ្លះមិនទៅខ្ទមអ្នកតាមានចេកមួយស្និតសំដៅទៅវត្តនឹងព្រៃរោងណាដូចកូនចៅអធិការលហុងទុំមួយផ្លែទៅលោកទាំងអស់បានពុះមួយចំហៀងឲ្យម៉ែនេះហើយចាំទៅលោកមួយចំហៀងមានអីទៅលោកទាំងអស់ណាហ្នឹងគេហៅថារកន្លែងធ្វើបន់រវាមិនឃើញភូមិធរភូមិសុខភូមិបន់តមុករវាមិនឃើញរវាមិនត្រូវនឹងហើយគួរស្ដាប់សម្ដីម៉ែឪទូមានព្រានបដៅញោមឲ្យពាក្យម្ដាយឪពុកនេះយើងធ្វើបន់ជូនម៉ែជូនឪយើងម៉ែនិយាយរឿងហ្នឹងបន្តិចចុះណពាក្យសម្ដីម្ដាយឪពុកនេះកម្រផ្អែមណានឹងពាក្យគ្រូហើយនឹងពាក្យម្ដាយហ្នឹងរែងស្លែងនឹងគាត់ខឹងអីគាត់ឃើញអីយើងខុសអីគាត់ច្រើនថាហ្នឹងប៉ុន្តែយើងកុំតបតនឹងកុំតបតពាក្យសម្ដីអសុរអិរិយាបថកាយវិការណាមួយមិនសមរម្យទៅកាន់គាត់មានពៀមានវិរិយយើងព្យាយាមអត់ធ្មត់ជាមួយម្ដាយយើងបាននៅពេលដែលយើងចាស់ទៅកូនយើងក៏អត់ធ្មត់ជាមួយយើងបានដែរញោមចាំអញ្ចឹងកាលណាយើងនៅជាមួយម្ដាយយើងអត់ធ្មត់ពាក្យសម្ដីកាយវិការចំពោះម្ដាយយើងបាននៅតែប្រព្រឹត្តល្អទោះបីគាត់និយាយប្រើពាក្យសម្ដីកាយវិការមិនសមរម្យមកលើយើងយើងនៅតែអត់ធ្មត់ទន់ភ្លន់អរិយាបថសមរម្យដាក់គាត់ដល់ពេលយើងចាស់ទៅកូនយើងប្រតិបត្តិដូចយើងចឹងហ្នឹងហើយយើងបំរើបាយទឹកនំចំណីត្រីសាច់គក់អាចច្បាច់នំថែរក្សាយកចាប់ទុកដាក់ឈឺជាក្តៅរងាថែម្ដាយយើងឪពុកយើងល្អដល់ពេលយើងចាស់ទៅកូនយើងប្រតិបត្តិដូចយើងធ្វើចំពោះម្ដាយយើងចឹងហ្នឹងអាហ្នឹងមិនចាំបាច់ជាតិមុខជាតិក្រោយទេណាញោមកូនចៅហ្នឹងណោចឹងយើងប្រឹងទាំងអស់គ្នាយកចិត្តទុកដាក់កុំឲ្យហួសពេលនឹងទាំងចិត្តទាំងឆ្ងាយមូលមកសួរម្ដាយទាំងប្រុសទាំងស្រីទុរេននំប៉័ងសម្រាំងថ្មីថ្មីម្ដាយឈឺលែងស្រីរឹងធៀមស្ងួតកកូនហៅអើម៉ែម៉ែស្គាល់ខ្ញុំទេខ្ញុំបានចំណីល្អម៉ែពោលខ្សៅខ្សៅគ្រាវគ្រាវឆ្លើយតថាអើឯងមកម៉ែអរណាស់ណាកាលម៉ែមិនឈឺមិនមានជំងឺមើលមិនដាច់កូនគ្រប់គ្នាមិនអាណិតម៉ែលុះម៉ែជារាទៅកូនគ្រប់គ្នាមរុញបញ្ចូលម៉ែឲ្យដេកបាត់ទៅកូនបញ្ញាប្រាប់ញាតិតកូនឃោសនាធនធានព្រៀងលៀនឲ្យចូលឲ្យជុំប្រមូលធ្វើបន់ឲ្យខ្មោចខែប្រគុណចែកថ្ងៃក្តៅកឡែតថ្ងៃទឹកហិនហោចម៉ែឲ្យចាស់ចាស់ក្តៅណាស់អាណោចមិនរែកទឹកស្រោចឪពុកម្ដាយសោះមិនមានថ្នមថ្នាក់ម្ដងទឹកដាក់ពីងដោយសង្គ្រោះដល់ពេលស្លាប់ហើយនោះស្រាប់តែស្មោះអបទឹកអមនោះហៅលើកចំអាស់មែនទេញោមអាកូនខ្លះម៉ែឲ្យនៅរស់អត់ដោះឲ្យទេមួយថ្ងៃមួយថ្ងៃយាយនឹងអង្គុយដូចអាខែចែកចឹងផងឆ្នាំនេះដូចភ្លៀងខែចែកប៉ុន្តែរាល់ឆ្នាំជាទូទៅខែនេះមិនដែលភ្លៀងទេញោមតាំងពីដូនតាមកមិនដែលភ្លៀងខែ3ខែ4ទេនឹងវាកក់ខែមួយមេឲ្យយើងដាំម្លឹកអីហ្នឹងណាដល់ខែ6ខែ7បានចាប់ដើមភ្លៀងឃើញសំបីតាមេឃក៏វាលែងទៀងដែរចិត្តមនុស្សក៏លែងទៀងដែរប្តីក្បត់ប្រពន្ធប្រពន្ធផ្ដត់ប្តីកូនឆ្លោះម៉ែម៉ែឆ្លោះកូនហ្នឹងប្រែប្រួលទាំងអស់នឹងអញ្ចឹងយើងណខំប្រឹងចម្រើនគុណធម៌ទាំងអស់គ្នាអឺហើយញោមចំណាំចាំមើលតែភ្លៀងដើមឆ្នាំចេះកដាលឆ្នាំក្តៅហើយដល់ភ្លៀងកដាលឆ្នាំចុងខាងរាំងណោះកុំនិយាយរឿងទឹកភ្លៀងនិយាយរឿងមនុស្សអឺចឹងម៉ែឪខ្លះណែក្តៅបាក់ញើសតាំងពីចុងសក់ដល់ចុងជើងអត់មានកូនណាគេងូតទឹកឲ្យប៉ុន្តែពេលដាច់ខ្យល់ហើយបានតដើមគ្នាដោះញោមឃើញអាពេលគេមុនលើកដាក់មកឈូសគេឲ្យលាងចំអាស់ហ្នឹងអូអាកូនខ្លះយកពីជន់ដៃជន់ជើងយកសាប៊ូយកអីមកដោះមកលាងម៉ែឪប៉អានៅរស់បាក់ញើសហូរញើសស្អុយក្លៀកកាគ្រាមិនដែរមានអាណាដោះឲ្យម៉ែបើវាដោះដោះឲ្យឆ្កែវានោះអាកូនខ្លះវាច្រឡាញ់ឆ្កែខ្លាំងមួយថ្ងៃងូតទឹក3ដងឯនោះ ហើយយាយនេះអត់មានអាណាងូតទឹកទួមតាមស្រួចអាម៉ាឃើញក្មេងនៅពេញខ្លះវាងូតទឹកឆ្កែវាមួយថ្ងៃពីរដងនោះអោបថើបអោបថើបប៉ិនម៉ែនេះអត់ដែរអាណាចាក់ទឹកឲ្យអត់ដែរអាណាអោបណាថើបទេហ្នឹងហើយនៅហ្នឹងហើយណបើបានតែជ្រុលងូតទឹកដូចថ្ងៃប៉ុននេះងូតម្ដងឲ្យយើងមួយជីវិតហ្នឹងងូតម្ដងហើយដាក់មេក្រូថតកាមេរ៉ាហៅអ្នកដតីមកមើលទៀតអឺបងប្អូនណាអញ្ជើញមកថ្ងៃនេះខ្ញុំបានងូតទឹកឲ្យម៉ែខ្ញុំប៉ិនម៉ែងូតទឹកឲ្យឯងងូតតាំងពីមកផ្តិលជួខ្លួនហើយងូតពេញមករហូតដល់កំមុំកំឡោះយាយគិតមើលគ្រាន់តែងូតទឹកឲ្យយើងមិនដឹងប្រមាណពាន់សាហើយងូតរហូតតែគៀនគៀនឯមែនទេយាយដល់វាងូតទឹកឲ្យឯងម្ដងដាក់កដាលវាលហ្មងហ្នឹងដាក់មេក្រូហៅគេមកមើលហើយថតទុកមើលទៀតណាណាណមិនមែនតែយើងទេទាំងអស់គ្នាយើងគួរភ្ញាក់រលឹកនឹងមិនមែនងូតឲ្យគាត់បានតែម្ដងទេណាងូតរហូតរាល់ពេលដែលយើងតនេងូតឲ្យគាត់ទៅប៉ុន្តែយាយត្រូវដឹងដែរបើគេអត់ងូតឲ្យយើងងូតលួនយើងទៅកុំឲ្យដូចយាយមួយនោះគាត់កូនគេធ្វើបន់គេសែងតង្ហែប្រតិសិន3ជុំលើកដាក់បោះសបុកងូតទឹកឲ្យម៉ោង1ហ្នឹងដល់ពេលចប់បន់ទៅស្អែកឡើងគាត់ទៅដាស់កូនទៀតអូនអូងើបអាពៅហើយម៉ែស្អីខ្ញុំធ្វើបន់នៅម៉ែឯងហត់ខ្ញុំដេកតិចម៉ែម៉ែដាស់ខ្ញុំទៅអីហើយឯងដេកមិនទៀតឯងមិនមើលម៉ោងឥឡូវម៉ោង1ហើយម៉ោង1វាថៃម៉ែម៉ោង1អ่ะហើយចុះម៉ោង1ម្សិលមិញក្រែឲ្យថ្វាយអង្គមវ៉ាន់ទីអញកម្មាទោសថាឯងងូតទឹកឲ្យអញរហូតអីឥឡូវដល់ពេលហើយកូនលើកអញទៅងូតទឹកទៀតអីអត់ទេម៉ែលោឯណាទៅនឹងទៅអានេះគេងូតឲ្យតែម្ដងហ្នឹងទៅអាណាគេងូតឲ្យរាល់ថ្ងៃហ្នឹងហើយយាយនោះគាត់ច្រឡំស្មាគេងូតឲ្យរាល់ថ្ងៃអត់ទេណាយាយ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 ផានយាយមនអឺឯណាយាយផានឯណាយាយមនឯណាឯណាយាយឯណាយាយផានអូយាយផានកដាលឯណាយាយមនយាយមនចុះយាយយ៉ូនអឺបងប្អូនណាអូឡងណាអឺនឹងឡងណអឺកុំច្រឡំណាស្អែកឡើងចប់ប៉ុនអត់មានដាស់កូនឲ្យគេសែងទៀតទេគេអត់សែងទេគេសែងមកម្ដងហ្នឹងទេណអឺពាំងនៅណាតពាំងនៅណាថ្លុកនៅណាទៅហ្នឹងលួនយើងបងហ្នឹងហើយអឺសង្វេកណាស់ណចឹងបានមកចេះថាណយើងកុំធ្វើសេចក្តីល្អចំពោះម្ដាយឪពុកបានតែមួយពេលអញ្ចឹងនៅយើងធ្វើឲ្យជាប់រហូតនឹងហើយកុំធ្វើបានតែមុខកាមេរ៉ាកូនយើងឡោះអាខ្លះវាដឹងម៉ាក់គុណស្រឡាញ់ម៉ែឪតែមុខកាមេរ៉ាទេអាខ្លះវាជិះឡានពីពេញមកមើលម៉ែនិយាយម៉ាត់នេះអត់ដែរនិយាយដើមគេហ្នឹងនិយាយដើមគេម៉ាត់អាខ្លះវាជិះឡានពីពេញមកវាថតដល់ដល់ណែឧទាហរណ៍ទៅវាទៅពងចាមវាដល់ដល់ស្គុនវាថតមួយសាអើពួកម៉ាក់មិត្តភក្តិអើយថ្ងៃហ្នឹងតនេបានជិះឡានមកលេងម៉ែថតផុសប្រាប់ថាមកលេងម៉ែមួយសាដល់ស្ពានគិសនាផុសប្រាប់គេទៀតឥឡូវដល់ស្ពានគិសនាហើយចិត្តដល់ផ្ទះហើយមកលេងម៉ែយកផ្លែឈើមកឲ្យម៉ែប្រាប់គេ2ដង3ដងហើយមកម្ដងហ្នឹងហើយដល់ទៅដល់ផ្ទះផ្លែមៀន1គីឡូលុយ10ដុល្លារហ្នឹងដាក់លុយហ្នឹងពីលើផ្លែមៀនឲ្យឃើញទៀតហើយគេថតទៅថ្ងៃហ្នឹងជូនផ្លែឈើនិងប្រាក់ជូនអ្នកម្ដាយជាទីស្រឡាញ់ហើយគេអោបគេថើបមកសើទៅអាអ្នកចុចចុចធ្វើម៉េចឲ្យជាប់ជាប់អញថើបហ្នឹងហើយថើបឥឡូវថើបថើបថតថតថតហ្នឹងហើយគេថើបទៅថតទៅគេថតអូកូនគេស្រឡាញ់ម៉ែស្រឡាញ់ឪគេខមមិនមកអញ្ចឹងណាគេថាកូនគេល្អណាស់ហ្នឹងហើយបងប្អូនកុំភ្លេចម៉ែភ្លេចឪដល់ពេលវាទៅវិញអាពេលវាមកវាថត3 4សាវាប្រាប់ថាវាមកលេងម៉ែផ្លែមៀន1គីឡូក៏វាថតអាលុយ10ដុល្លារក៏វាថតអាមិនតាន់ដល់ផ្ទះក៏វាថតដល់ពេលឡប់ទៅវិញឲ្យម៉ែកិនក2បាវវាអត់ថតទេហើយណអាដូង2ធ្លាយក៏វាអត់ថតដែរហើយអាខ្ចីលុយបងថ្លៃផ្ទះអត់តាន់ដល់ខែហ្នឹង50ដុល្លារក៏វាអត់ថតផុសតែវាខ្ចីលុយម៉ែដែរហ្នឹងហ្នឹងហើយគេហៅណដឹងគុណតែមុខកាមេរ៉ានោះស្រឡាញ់ណាស់ឡាញ់ម៉ែឪណាស់ណថតមកនោះដូចដឹងគុណណាស់កុំអញ្ចឹងណាយើងត្រូវប្រតិបត្តិចំពោះមេដាបៃតាយើងឲ្យចេញពីក្នុងចិត្តទាំងអស់គ្នាហើយម៉ែឪយើងនេះអាយុវែងអាយុខ្លីនៅយើងជាកូនចៅនឹងឯងឲ្យតែយើងថែគាត់ឲ្យល្អផ្លូវពីរញោមមនុស្សយើងចង់អាយុវែងមកធ្លាប់បញ្ជាក់ថែខ្លួនយើងឲ្យល្អក្នុងផ្លូវពីរណាយាយមនយាយយ៉ូនយាយយ៉ានហ្នឹងហើយផ្លូវទី1គេហៅថាផ្លូវកាយយើងថែផ្លូវកាយយើងឲ្យសំណុកកុំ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 ឲ្យកាយហ្នឹងវាលំបាកពេកពេលយើងចាស់ទៅកុំខំប្រឹងពេកយាយខ្លះអាចាស់អាយុ80នៅខំប្រឹងលីសែងរែកពុននៅដើរខ្វាក្តាមអត់ចូលវត្តទេណាហ្នឹងហើយអញ្ចឹងកុំឲ្យវាលំបាកពេកថែកាយហ្នឹងឲ្យវាសំណុកហើយមួយទៀតថែផ្លូវចិត្តហ្នឹងផ្លូវចិត្តហ្នឹងថែឲ្យវាសុបាយចិត្តច្រើនកុំកើតទុកច្រើន នឹងអញ្ចឹងផ្លូវកាយនឹងមានន័យថាយើងបាយទឹកនំចំណីត្រីសាច់លុយកាក់ប្រាក់ការសម្ពុតអាវសៅស្បៃតុកកៅអីសលៃមុងទឹកដោះគោខាប់ទឹកដោះគោរាវតែស្ករសថ្នាំសកោជាបារោគយកចិត្តទុកដាក់ម្ដាយយើងឲ្យល្អចឹងមនុស្សយើងអាយុវែងអាយុខ្លីណាពីរនឹងឲ្យតែផ្លូវកាយវាល្អហើយហើយអាផ្លូវចិត្តនឹងវាដើរព្រមជាមួយអាផ្លូវកាយនឹងវាល្អទៀតញោមចំណាំទៅដឹងថាអាយុវែងមិនបាច់អាចារ្យណាឲ្យពរទេមិនបាច់លោកទៅស្រោចទឹកទេព្រោះលោកស្រោចទឹកនេះលោកខ្លួនឯងក៏អត់ដឹងទៅថ្ងៃណាដែរចឹងគឺនៅលើចរណៈដំណើរនៃការប្រព្រឹត្តរបស់ខ្លួនយើងថាតើយើងដើរក្នុងផ្លូវមួយដែលត្រូវអត់ផ្លូវកាយនឹងយើងដើរត្រូវនៅយើងថែផ្លូវកាយយើងបានល្អឯនៅហ្នឹងប៉ិនមករាល់ថ្ងៃឃើញញាតិញោមដើរផ្លូវកាយនឹងដើរមិនត្រូវទេចឹងបានរាល់ថ្ងៃនេះសក់សហែសក់ខ្មៅទៅដុតរហូតហ្នឹងណាអត់សូវមានសក់ខ្មៅហែសក់សទេញោមឃើញចាស់ចាស់ហែក្មេងទៅដុតមែនទេយាយរាល់ថ្ងៃណាសក់សហែសក់ខ្មៅទៅដុតណាក្មេងតដើមចាប់ស្លាប់ចាស់ស្លាប់អស់ហើយចាស់ស្លាប់មិនតាន់ក្មេងទេសួរតែហេតុអីដោយសារប្រើរាងកាយនឹងវាមិនត្រូវហ្នឹងប្រើមិនត្រូវអត់ដេកអត់ពួនដើរផឹកស៊ីស្រីញីអូនបងឆ្លោះទាស់ខ្វែងកំណត់កាប់ចាក់ចំណែនវិច័ន្ទឈ្នាននេះគ្នាហើយចឹងធ្វើម៉េចយកវែងហីពេទ្យគេឲ្យផឹកទឹកមួយថ្ងៃ3លីត្រអត់មានអាណាផឹកបានប៉ុន្តែដល់ជុំគ្នា3នាក់វាផឹកស្រាអស់2កេះអីហើយអញ្ចឹងអីទៅធ្វើម៉េចអាយុវែងវាអត់វែងទេយើងប្រើវាមិនត្រូវហើយអាផ្លូវចិត្តនឹងដូចគ្នាយាយខ្លះណកូនគេមិនឲ្យគិតទេបើឯងនេះមិនដឹងជាគិតស្អីយាយខ្លះមកពីយប់អត់ដេកនៅបើកបញ្ជក់ងាវងាវងាវបុកស្លាពងពងប្រឈរជង្គង់កវីតែក្បាលនៅក្នុងខ្ទមនោះអត់ដេកហ្នឹងអញ្ចឹងអាហ្នឹងក៏អាយុអត់វែងដែរដឹងម៉ោងដឹងពេលដឹងកាលដឹងរបៀបនៃការហូបចុកថែរក្សាផ្លូវកាយយើងឲ្យល្អផ្លូវចិត្តយើងឲ្យល្អអានឹងអាយុវែងណាញោមមនញោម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 យោនហ្នឹងហើយមួយទៀតឈ្មោះអីអាម៉ាភ្លេចហ្មងដឹងហើយញោមមនញោមយោនញោមយ៉ានហ្មងទៅវាជួនគ្នាអូញោមផានហ្នឹងហ្នឹងមិនចេញផានទៅយ៉ានណាអឺណអឹមចឹងយើងយើងយើងដឹងខ្លួនយើងថាកូនចៅប្រុសស្រីចង់ឲ្យម្ដាយឪពុកចម្រើនបជនឲ្យគាត់ចង់ឲ្យគាត់អាយុវែងហ្នឹងគឺយើងថែគាត់ក្នុងផ្លូវពីរហ្នឹងហើយថែឲ្យហើយឥឡូវហ្នឹងកុំចាំដូចម៉ែនិយាយមិញកុំចាំដល់ឲ្យស្លាប់ទៅបានតដើមនេះដោះម៉ែឲ្យនៅដឹងក្តៅដឹងត្រជាក់ហ្នឹងយើងថែរក្សាយកចិត្តទុកដាក់គាត់តនគាត់នៅមើលយើងឃើញហើយពេលវេលាជីវិតរបស់ពួកគាត់នឹងមិនវែងឆ្ងាយទេយើងណយកចិត្តទុកដាក់ជាមួយគាត់ឲ្យមែនទែនយ៉ាងច្រើនណាស់ញោមផានញោមយោនញោមមននេះ100ឆ្នាំអីទៀតទៅអស់ហើយនឹងមាននៅទេអញ្ចឹងយើងយកចិត្តទុកដាក់ទាំងអស់គ្នានឹងប្រឹងណាថែរក្សាដូចគាត់ថែរក្សាយើងទាំងអស់គ្នាមិនតិចទេដូចជាក្នុងប្រូក្រាមនឹងចូលចង់10នាក់ជាងហើយអញ្ចឹងណយើងយកចិត្តទុកដាក់ទាំងអស់គ្នាជាមួយម្ដាយឪពុកហើយប៉ុនដែលថែម៉ែថែឪនេះបានប៉ុនច្រើនណាស់យើងថ្វាយអង្គមព្រះសាពះប្រសង់នៅក្រៅផ្ទះយ៉ាងណាយើងថ្វាយអង្គមព្រះសាពះព្រះនៅក្នុងផ្ទះយើងនឹងដូចគ្នាចឹងដែរញោមបងប៉ិនច្រើនណាស់មិនចឹងពាក្យសម្ដីជាមួយម៉ែឪគំរោះគំរើយកូនខ្លះនឹងមកឃើញហើយបើជាមួយអ្នកដតីបើអុកម៉ាតាកូនប្រុសវិញជាមួយម៉ែឪមិនដែលចេះទុនភ្លុនដាក់ម៉ែដាក់ឪប៉ិនបើវាស្រឡាញ់កូនកំមុំអាណាហើយវាលូនតាំងពីលបងទៅនឹងទុនតាំងពីពាក្យសម្ដីកាយវិការតែហ្នឹងយើងដើរផ្ទុយចឹងយើងដឹងទាំងអស់គ្នាយកចិត្តទុកដាក់ហើយប្រឹងញោមចង់ចម្រើនទេញោមចង់សុខចម្រើនទេចង់បានសេចក្តីសុខទេចង់បានសេចក្តីចម្រើនទេចង់ព្រះអង្គសម្ដែងថាណយើងចង់បានសេចក្តីសុខសេចក្តីចម្រើនត្រូវមានសេចក្តីព្យាយាមត្រូវរស់ប្រកបដោយព្រហ្មចរិយធម៌មានសេចក្តីល្អដូចយើងចង់ចម្រើនអាយុយើងត្រូវប្រឹងចម្រើនទៅដោយគុណធម៌ព្រះអង្គសម្ដែងថាអ្នកណាចង់ចម្រើនអាយុត្រូវមានគុណវុទ្ធោសីលវុទ្ធោមនុស្សណាមានគុណធម៌ចម្រើនអាយុដល់មនុស្សណាចង់ចម្រើនទ្រព្យណាមានឧទ្ធានវតោសតិមតោនឹងមានសេចក្តីព្យាយាមនឹងរស់នៅប្រកបដោយធម៌ប្រកបរបរចិញ្ចឹមជីវិតដោយសមាជីវោមនុស្សនឹងមិនក្រទេនឹងគង់តែនឹងមានឲ្យតែមានសេចក្តីព្យាយាមនឹងឲ្យតែមានឧទ្ធានវតោណាចង់រកស៊ីមានថាតាមលោកមួយម៉ាត់ទាំងអស់គ្នានឹងថាតាមមកដឹងតែមានណាអ្នកណាថាតិចតិចអត់មានទេនៅតែក្រតែអ្នកណាថាលឺលឺដឹងតែមានឥឡូវចាំថាតាមនឹងចង់មានណាចាំថាតាមលោកឧអកសៈឧអកសៈសកឧអហេបងមើលមើលថាមើលអ្នកណាថាតិចតិចអត់មានទេណាតើថាលឺលឺអត់មានឧអកសៈសកឧអហ្នឹងហើយអូចង់មានមែនតើណាកាលណាថាប៉ុណ្ណឹងអត់ទាន់មានទេព្រោះឥឡូវយើងស្ដាប់សិនទៅត្រូវធ្វើម៉េចអាហ្នឹងមានបល័យអូមអាមនេះធម៌ព្រះ ប៉ុន្តែអាត្មាពង្រួមវាឲ្យខ្លីឲ្យទៅជាពាក្យកាត់ឲ្យយើងស្រួលចាំថាឧនឹងស្អីឲ្យយើងចាំតាមេវាឧឧនឹងស្អីអនឹងអីកនឹងអីសៈនឹងស្អីឧអកសៈឧនឹងមានន័យថាឧឋានសម្បទាពាក្យពេញណាឧប៉ុន្មានយកពាក្យឧមួយម៉ាត់ឲ្យស្រួលចាំឧនឹងពាក្យពេញឧឋានសម្បទាចឹងញោមណាចង់មានព្រះថាត្រូវប្រឹងរកស៊ីទាំងអស់គ្នាណាញោមអនុមោទនាអឺញោមនោះគាត់សើចគាត់ថាងាប់អញស្មានតែបល័យស្អីអញប្រឹងរកស៊ីអដែលណែចុះបើព្រះពង្រៀនតែអញ្ចឹងតែយើងចង់មានទៅប្រឹងរកទៅប្រឹងណាហើយញោមខ្លះចង់មានគេដែរមកឃើញអ្នកខ្លះចង់មានណាដើរតបន់ដើរតសុំទៅជួបខ្ទមអ្នកតាតបន់ខ្ទមអ្នកតាជួបលោកសុំពីលោកជួបព្រះសុំពីព្រះជួបចាសុំពីអាចារ្យនឹងនៅកងម៉ាម៉ែឪឃើញឈរតសុំអង្គុយតសុំចង់មានប៉ុន្តែអាជីវិតខ្លួនឯងរស់នៅនេះវាអត់រស់អាក្នុងដំណើរដែលនាំឲ្យមានទេម៉ោង9ទេវ៉ាន់បានចែកបានបើកទ្វារផ្ទះចុះហើយចុះមកហ្នឹងគ្រាន់តែអាចដើម7កម្មហ្នឹងអង្គុយអាកម្មលើហ្នឹងអូសម្ដងមួយកម្មម្ដងមួយកម្មហ្នឹងដូចថាអូមួយកម្មអញ្ចឹងទៅញីសបោផងជូតភ្នែកផងហាមាត់ផងប្រហែល5នាទីបានអូសចូលមួយកម្មទៀតហ្នឹងហើយអញ្ចឹងអីនោះធ្វើមិនមានយាយហ្នឹងអ្នកណាឲ្យយើងមានបានវាតយើងប្រឹងអញ្ចឹងបាទព្រះអង្គថាណនឹងឧឋានសម្បទាចអ្នកណាចង់មានត្រូវនាំគ្នាប្រឹងប្រឹងរតែចេញលក់ចូលឈឺជាក្តៅរងាត្រូវប្រឹងរប៉ិនប្រឹងហ្នឹងប្រឹងឲ្យត្រូវណាអាត្មាឃើញមនុស្សខ្លះប្រឹងអត់ត្រូវទេឲ្យតែធ្លាក់ភ្លៀងមកមួយមេវាលីចប់ទៅរិះភ្លឺស្រែគេមួយឆ្នាំមួយចបពីរចបមួយចបពីរចបអាហ្នឹងគេហៅប្រឹងអត់ត្រូវទេហ្នឹងហើយមិនដឹងយកទៅឯណាប្រឹងរបៀបហ្នឹងយាយបើដាច់ខ្យល់ទៅដូចបចោះដូចបានប្រហែលម៉ែត្រយាយមុន2ម៉ែត្រ4ជ្រុងឯងមិនអញ្ចឹងហ្នឹងហើយបើបូជាវិញបានតែមួយកញ្ចប់ទេហើយមួយកញ្ចប់ហ្នឹងបើអាចារ្យយកគីអាចារ្យភ្លុកកន្លែងទៅស្វឹងស្រាសទៀតចាក់ទឹកអត់តាន់ឆេះពេកអត់បានតែមួយកញ្ចប់ហ្នឹងឲ្យកូនគេគោរពទៀតអញ្ចឹងយើងសង្វេគណាស់យើងត្រូវរស់នៅឲ្យមានសុចរិតយុត្តិធម៌ទៀងត្រង់ប្រឹងដែរប៉ិនប្រឹងដោយសមាជីវោសមាកម្មន្តោដោយការចិញ្ចឹមជីវិតត្រូវការងារត្រូវកុំឲ្យនាំនេះប្រឹងខុសទាំងអស់គ្នាណាញោមណាហ្នឹងហើយមកឃើញហើយមនុស្សខ្លះណកាយជំនាន់មុនមិនបាច់ទៅនិយាយណាឆ្ងាយនិយាយអ្នកបែរផ្ទះអាហ្នឹងណកាលមកនៅមេងញោមស្រីមកនៅរស់ណាហើយយាយនោះកាចញោមស្រីហើយជំនាន់ហ្នឹងលបងយើងដាំតែដើមហងខ្វងដាក់តែធៀងដូងឯងហើយយាយហ្នឹងឲ្យតែញោមស្រីឲ្យតែអ្នកផ្ទះអត់នៅដឹងអាគាត់អង្កលអាធៀងដូងណាគាត់អង្កលអាធៀងដូងហើយជីកដាំជីកដូរអាដើមហងខ្វងហ្នឹងអំវិលអំវិលតាំងពីពីពីនៅគល់ដូងរហូតដល់ធ្លាក់ដើមអាស័យនេះគាត់អង្កលយូរយូរទៅប៉ិនមានបានណាដល់ពេលកូនចៅនេះគេណអាត្មាអីនេះដល់ធំធំទៅហៅមេភូមិមេឃុំឲ្យមកចុចមកវាស់សាថ្មីទៅហ៊ុញទៅអាផ្ទះគាត់វិញអស់អដែលចឹងអាគាត់ខំប្រឹងអង្កលមកប្រហែលឆ្នាំ10 20ឆ្នាំហ្នឹងមានបានណាគេចុចចុះគេចែកគេមាននេះរបស់គេគេត្រឹមត្រូវមេឃុំមេភូមិគេដឹងរបស់គេអាយ៉ែងអង្កលអីអង្កលហ្នឹងប៉ុន្តែដល់ពេលហើយគេមកចុចទៅក្នុងផ្ទះគាត់វិញអដែលហ្នឹងហើយណហើយឆ្លោះហើយដល់ពេលចឹងទៅខឹងខឹងទាំងមេភូមិខឹងទាំងណផ្ទះខឹងទាំងញោមស្រីជេរគេជេរឯងនឹងយកតាបាបមកដាក់ខ្លួននឹងញោមហ្នឹងហើយអញ្ចឹងណយើងត្រូវរស់ប្រឹងដែរប្រឹងឲ្យត្រូវទាំងអស់គ្នាខ្លីប៉ុណ្ណឹងចុះ